មកស្គាល់វត្តពោធិញ្ញាណអរញ្ញសមណោះហៅវត្តចកដែលមានព្រះវិហារដ៏ស្រស់ស្អាតល្អវិចិត្របែបសិល្បៈខ្មែរសូមបងប្អូនជួយចុច Subscribe ដើម្បីជាកម្លាំងចិត្តក្នុងការផលិតវីដេអូជាបន្តទាក់ទងទៅនឹងវត្តវាអារាមប្រពៃណីសិល្បៈវប្បធម៌និងទេសចរណ៍ផងដែរបាទ Channel វត្តអារាមធัวសូមគ្រប់អនុញ្ញាតក្រាបថ្វាយបង្គំសម្ដេចព្រះថេរានុថេរៈនិងបងប្អូនទាំងអស់ក្នុងនិងក្រៅប្រទេសមកគាល់នៅវត្តពោធិញ្ញាណរញ្ញសមណោះហៅវត្តចកដែលមានចម្ងាយឆ្ងាយពីទីរួមខេត្តសៀមរាបឬក៏ក្រុងសៀមរាបប្រមាណជាង3គីឡូម៉ែត្របងប្អូនធ្វើដំណើរចេញពីរង្វង់មូលផ្សារចាស់ត្រង់មកទិសខាងលិចឆ្លងកាត់នៅក្រវ៉ាត់ក្រុងប្រមាណជា2-3នាទីនឹងមកដល់វត្តចកនេះជាជាមិនខានវត្តពោធិញ្ញាណរញ្ញសមណោះហៅវត្តចកស្ថិតនៅក្នុងភូមិស្វាយព្រៃកាត់ថ្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបត្រូវបានកសាងនៅក្នុងឆ្នាំ1973ដោយព្រះតេជគុណព្រះនាមស្រីយូរួមជាមួយនឹងពុទ្ធបរិស័ទនិងបានដាក់ឈ្មោះថាវត្តពោធិញ្ញាណអរញ្ញសមណោះហៅវត្តចកក្រោយឆ្នាំ1979ព្រះតេជគុណព្រះនាមយូប៉ាវជាព្រះចៅអធិការរួមជាមួយនឹងគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តបានកសាងនៅកុដិសាលាធម្មសភានិងព្រះវិហារផងដែរនៅឆ្នាំ2004ព្រះតេជគុណយូប៉ាវព្រះអង្គក៏បានសុគតដោយរោគាពាធបាទនេះគយគុណនៅព្រះវិហារដោយអត្តសើមិនបាននៅស្នាដៃសិល្បៈខ្មែរដែលបានកសាងព្រះវិហារដ៏ល្អវិចិត្រនេះក្រោយមកអាចារ្យគណៈកម្មការនិងគណៈសង្ឃបានរៀបចំហេដ្ឋារចនាសម្ព័ន្ធនិមន្តព្រះតេជគុណមីពេជ្រជាព្រះចៅអធិការវត្តពោធិញ្ញាណអរញ្ញសមណោះហៅវត្តចកនេះព្រះអង្គបានកសាងសាលាធម្មសភាសាលាធម្មវិន័យថ្នាក់ត្រីតួឯកនិងព្រះវិហារជាដើមលៈនិងលៈ Channel វត្តអារាមទូក៏ត្រូវត្រង់ណាសូមមេត្តាខន្តីអភ័យទោសនិងសូមអរគុណ។